នៅខេត្តឆឡាពុកតោមានកម្មវិធីព្រឹត្តិការណ៍ផ្សេងៗដែលបានប្រព្រឹត្តធ្វើនៅស្រុកនានានៃខេត្តឆឡាពុកតោមណ្ឌលមជ្ឈមណ្ឌលត្រទ្រង់កុសលពហុវប្បធម៌នៃស្រុកខុនសានស៊ីមានកម្មវិធីធ្វើអាហារដែលមានជីវជាតិចាប់ផ្ដើមធ្វើថ្ងៃទី30ខែសីហានៅមណ្ឌលសុខភាពស្រុកខុនសានស៊ីទទួលដាក់ពាក្យចាប់ពីថ្ងៃទី19ដល់ថ្ងៃដល់ខែសីហាមជ្ឈមណ្ឌលគាំពារសុខភាពគ្រួសារពហុវប្បធម៌ស្រុកសុនឆាងខុនមានកម្មវិធីប្រឹក្សាពិគ្រោះរឿងប្តីប្រពន្ធនិងរឿងផ្ទាល់ខ្លួនធ្វើនៅថ្ងៃទី4ខែកញ្ញាដល់ថ្ងៃទី20ខែវិច្ឆិកាជាមួយអ្នកជំនាញថ្នាក់ប្រឹក្សាប្រជាពលរដ្ឋណាក៏ដោយដែលរស់នៅស្រុកសុនឆាងខុនអាចចូលរួមបានចាប់ទទួលពាក្យពីថ្ងៃពីឥឡូវរហូតដល់ថ្ងៃទី2ខែកញ្ញាមជ្ឈមណ្ឌលគាំពារសុខភាពគ្រួសារពហុវប្បធម៌ស្រុកឆាងស៊ូខុនមានកម្មវិធីធ្វើផើងសូមអញ្ជើញអ្នកទាំងអស់គ្នាដើម្បីធ្វើផើងគ្រួសារពហុវប្បធម៌ណាក៏ដោយដែលរស់នៅស្រុកសុនឆាងខុនមានសិទ្ធិដាក់ពាក្យបានធ្វើនៅថ្ងៃទី24ខែសីហាហើយទទួលពាក្យដល់ថ្ងៃទី22ខែសីហាមជ្ឈមណ្ឌលវប្បធម៌ស្ត្រីនៅស្រុកឆងឹបស៊ីជ្រើសរើសថ្ងៃកំណត់សម្រាប់ឆមាសទី2នៃឆ្នាំនេះប្រសិនបើមានវគ្គបង្រៀនធ្វើនំនិងបង្រៀនអក្សរចិននិងផ្សេងផ្សេងទៀតសរុប9មុខវិជ្ជាលក្ខណៈនោះប្រជាជនឆងឹបស៊ីអាចទទួលអាចចូលរួមបានដាក់ពាក្យថ្ងៃទី26ខែសីហានេះ